អន្តិអភ័យទោសក្រែងលោណាការថ្លែងសម្ដែងទៅមិនពីរោះពិសាមិនត្រូវទៅតាមអជាស្រ័យនិស័យទឹកចិត្តក៏សូមអនុគ្រោះបណៃអភ័យទោសដល់ទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពទាំង3អង្គនេះផងសូមថ្វាយព្រះពរប្រគិនពរនិងជូនពរនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធាសសូមលើកហត្ថាទាំងពីរប្រណម្យបង្គំផ្ចង់ចំពោះដល់អង្គសម្ពុទ្ធោទ្រង់នាមប្រកាសថានាគោវរោរុចរុងរឿងឧត្តមព្រមទាំងព្រះធម៌ដ៏ជ្រាលជ្រៅទុកដូចសំពៅយ៉ាងធាធំសម្រាប់ឲ្យសត្វបានសុខុមខ្ញុំសូមបង្គំដោយសេចក្ដីរសាទាំងខ្ញុំសូមក្រាបអភិវន្ទប្រសងគ្រប់ជាន់ក្នុងលោកាដែលជាស្រែបុណ្យដ៏អស្ចារ្យនៃអ្នកជ្រះថ្លារាល់រាល់ប្រាណដោយគុណតេជះនមស្ការនៃត្រៃរតនាទាំងប៉ុន្មានទុកសោករូបភ័យកំបីខានសូមបានសុខសានគ្រប់វេលាឥតោបរាំងធម្មទេសនាំងទេសេសាមៈបន្តបន្តភ្ជាប់ពីបទនមស្ការដ៏សង្ខេបនេះទៅទូលបង្គំខ្ញុំពុគ្គលណាអាត្មាភាពនឹងចាត់ចែងនៅទូនីតិក្នុងការសម្ដែងព្រះធម៌ទេសនាជាបែបសង្គាយនីក្រែ3ក្នុងឱកាសនេះហើយចឹងទូលបង្គំខ្ញុំកណាអាត្មាភាពដែលគង់ក្រែកដាលនឹងអ្នកដែលកំពុងតែមានថេរដីកានឹងតែងតាំងខ្លួនឯងតែម្ដងមិនបាច់ឲ្យញាតញោមបោះឆ្នោតទេនាំតែខាតពេលខាតម៉ោងហើយចឹងឲ្យខ្លួនឯងដើរទូនីតិជាព្រះមហាកស្សបៈឯបដិជ្ជប្រគុណដែលនៅខាងឆ្វេងដៃញាតញោមស្គាល់ហើយអង្សានភិរេតនោះញោមព្រោះនៅកុដ23វត្តបទុមដីក្នុងពេលនេះឲ្យលោកដើរទូនីតិជាព្រះឧបលីហើយចំណែកបដិជ្ជប្រគុណផនភៈក្តីនៅកុដ30វត្តបទុមដីដែរក្នុងពេលនេះឲ្យលោកដើរទូនីតិជាព្រះអនន្តហើយចឹងការចាត់ចែងនៅទូនីតិមានគ្រប់គ្រាន់អស់ហើយនៅឡើយមិនទាន់ដឹងថាពីរអង្គនឹងព្រមឬក៏មិនព្រមនៅឡើយទេបើដូច្នេះតបងចង់រតនីសួរបដិជ្ជប្រគុណសានភិរេតដែលឲ្យដើរទូនីតិជាឧបលីនោះដោះស្រាយនៅគម្ពីរព្រះវិន័យនិងធម៌អាសខាវិន័យផ្សេងផ្សេងនោះតើក្នុងពេលនេះព្រមដែរឬក៏មិនព្រមពីព្រោះរហស្សនាមលោកនឹងគេស្គាល់ច្រើនហើយសម្ដែងនៅឯណាញាតញោមស្គាល់ថាអនន្តហើយក្នុងពេលនេះដូរទូនីតិអញ្ចឹងមិនដឹងថាក្នុងបតីនឹងពេញចិត្តឬក៏មិនពេញនៅឡើយទេញោមហើយញាតញោមក្នុងពេលនេះក៏ច្រើនទៀតព្រោះសលឹមតែម្ដងនៅដើរបន់នៅភ្នំពេញនឹងញឹកញាប់ដែរដែលឃើញថាបន់ណាមានភ្ញៀវច្រើនដល់ថ្ងៃនេះទេញោមហើយញោមញោមដឹងជាភ្ញៀវមកពីខាងណាខ្លះក៏ច្រើនម្លេះញោមអើយបបនោះដឹងខាងញោមព្រែកឯងហ្នឹងមកច្រើនដែរបហ្នឹងហើយនេះខាងមុខឯហ្នឹងហើយអញ្ចឹងញោមម្ចាស់បនមានញាតសន្តានច្រើនណាស់បាត់ទៅនៅភ្នំពេញកន្លែងជាឯតប៉ុន្តែភ្ញៀវឡើងណែនទៅមកហើយនឹងការស្ដាប់ពធរនឹងមានប្រយោជន៍ច្រើនណាស់ញោមបើយើងបានប្រយោជន៍ក្នុងបច្ចុប្បន្នចម្រើននៅបញ្ញាផងបានបុណ្យកុសលនឹងឯងឧទ្ទិសក៏ដល់ញាតិសន្តានបុព្វការីជនរបស់យើងផងឥឡូវក្នុងទីនេះអរិទ្ធនីបដិជ្ជប្រគុណបញ្ចេញថេរដីកាមើពេញចិត្តព្រមទទួលឬក៏មិនព្រមសូមអរិទ្ធនីអរហតោសម្មាសម្ពុទ្ធហស
มกราบบายมงคลกุลประพุทธประทอประทังเพื่อองค์ไม่จักดอยสิกดายตุรุกดสังขายแต่ปัญหาสมนมัสตกาถวายบงกรมพระเทรานุเทระครุพระองค์ดำเนียนประวัติเมียนขนองกรรมวิธีบนนี้สมจำรานโปดังมัจจาดามตีนประเทียนดังบนไอกดอมลุกจนติ้วพิวกติยกตั้งประตั้งไตรตั้งเยตั้งตาตั้งอาจารตั้งโดนจีอยู่แอนริยุวิชนดับบานในมนันเชิงโจรวมอย่างชรามกอบกอมูลมีนันนั้นตันตัดขยมประกาศนาอัธมาพิตรบานตะตูลเทระแผนงีจินแอสมดายประทอดเตสนาได้กิจจตังเนียมท้าเปรียหุบปลายโบราณลูกปูลธากมเอายกฉันจิใช้เป็ดขนองกร้าเมียนเมตรากมอ้างไอ้ปราดญาเจ้าฉบับขบูนลูกปรีดีฉบับขบูนกมเมียนสราจอนายนมกมเมียนอนุสังวัจระมชนำมชนำกบบานปุ่มรึงในจราจอนายนมอมไปอศาสนายืงเมียนกาไอกระเพียบคณีดำใบกลมเอาตีมตีใจจุ่มเนี้ยเนี้ยจันระเวียงวอดมวยวอดมวยมาหล่อหายโบราณนาจ้าตั้งที่สมัยสมดักประซองคณียุประซองครีจูนาดมานั้นที่เรียบจอมวิธีสมดังทอเมียนวิธีเตะแกรมวยแกรปีแกรใบดาวตะเกรบใบนั้นโลกเรียบจอมไม่เมียนอกปะไหลกาสปะอันน้อมโยนลมน้อมติดตามสังเกยนีบ่าจำเยิ้งก็กันตามตุ่มเลียมดังเมามันแมนอกปะไหลแมนเต็นหากาสปะแมนเต็นที่กรอนตะลุมลึกในเกลียสมัยก้าวก็กาเชียปะไตรใบดอกนุ่มจังขยมกันนะเมียนจุ่มในแจ๊กจำแต่ตัวสะดวกสะดังปุ่มซ้อมตัวตัวเงียชีอปลายนุเตพระกุณาก็ปันแต่ดาวิสากรรมวิธีบนนังพระกุณมาจากตำรังจังก็ตัวตัวตามสมนาปันแต่บัสันจิขยมกันนาชลายมันกาดก็ทรงพระกุณจีองมาจากเมตาช่วยสันดาวสัวเอาแต่จอมกันไหลขยมกันนาเจตบานาให้เบชลายตื่นเลือกสมกัดจรับจันบึกวานุวิ่งช่วยบำเพ็ญเอากระปงเอาพองหายบึกยมกนาชลอยข้อส่งช่วยกายบาลมันเจตีหรือก็เจตายตายสะปิดสะเปิลก็ส่งประกุนจีอองมาจักช่วยชลอยวิ่งสนมัตถาออกเจตีส่งวีประกินประกุนจีอองมาจักวิ่งหายบึกสันจีขยมกนาชงอลตรองนะก็ส่งสู่ตะวิ่งได้สมนมโปเมียนปันเนบาอาตตูลยุลพรมลมมสมดายบานก็นังสมดายจิมวยคเนบานไอเบอร์มันยุลพรมตามสมนาสมนมโปปันเนติปิเพียสามาดองตีดอาจประกุนนิมนต์ตลอดตะวินก็บานได้โปรเมียนเนตตูสมชีสาธุจงปล่อยจงได้เงาตะมนอ่างทางช่วยใดเนื้อแล้วก็หอมอึกมาจูตะมองนะโยมมันไอตีสนมปอกัดคอสัญญาดักและคันประมาณพร้อมแต่ออกมันปักได้ใส่ไอตีนี่เกี่ยวกับสมรู้ตะตามปีลวิลีนังกาสมใดประทอติสนาไตตะเมียนกาต่อวานดักและคันคลักเกี่ยวกับกลัวซ้ำไอ้ประวัติในการสังเกียเนียเกรใบได้โยมมาจากพระดำเตียนสมัยพระดำบอนโจกตัวตามลงอ่านนี่คือมีตังปีกร้อยแปรสมาสัมพุทธประองเปรตนเปียนเต้าบานใบไข่ได้เนียนแปรมหากาสปะอนันต์อุปไลพร้อมแต่แปรอรหันต์จิตตาจิตเซย์เซย์เตี้ยจำนวนพรำรอยองประจุมเนียจองกรองแต่ทอบิในสังเกียยเนียเกรใบนี้ในอาสัตตะปันกุเทียขบายพนมวีพีเรียได้แปดกระเทียได้อุปธรรมดาวประปาอาเจตสตรายอัมเบยเปิลปมเปิลคายตึกจับสังเกียยเนียขนองกาลุดาวเมียนตำนายเรื่องอย่างนั้นแหละโยมอะไรนี่ก็โยมมาจากพระดำเตียนสมัยพระดำบนป
rốt chia căm vị thi bọn này hai có ả rất tình nia nị môn và thâm mà cực thật bày ống sang kia dì nia kể bấy giốt từ tám lục à nông tai nông sọ mày nốt cứ sang kia dì nia lùm ếch từ lưu chương cầm pi tràng bày cầm pi bè vị nấy cầm pi bè sốt nâng cầm pi bè ác vị thâm tại không tì nị mình ban lùm ất từ tam chương cực pi từ bay nô tế dương chuông từ tam cam mẹ vị thi bọn nó đầy nhô mà chặt tiền sợ mây bọn bà rút cam mẹ vị thi bọn khúc mà rồi thằng ấy nâng bay chân năm đang bay ở tức của sao ba mẹ mặt đáy ruột thuộc nâng lô tờ cốt thu và trông tàng nhiệt tế cá nông song xa rò vót đầy trái than từ lúc đầy tầy hời ấy lâu không tì nị ព្រះឧបលីក៏បានទទួលគ្នារួចចប់តបគ្រប់ហើយខ្ញុំប្រកាសរណាមិនបង្អង់ឡើយនឹងលើកនៅសំណួរអន្តឹងសួរទៅតែម្ដងមនីលឧបលីដែលមានប្រភ័ក្រស្រស់ថ្លាបញ្ញាល្បីប្រឆ្លាតព្រះវិន័យដែលព្រះជិនស្រីព្រះអង្គទ្រង់ថ្លែងសម្ដែងមកតើមានអត្តន័យសេចក្តីយ៉ាងណាមានប្រមាណកពីហើយមានប្រមាណធម្មខណ្ឌวิเนยนั้นมีนประยาวยางนาได้ประอุปไลโซวิสัจนีบอกปัประมาหากะสอบดอจิมราวิเนยได้เปรียสัมมาสัมปุจิอังมัจจะตรงตราสมดายนุคือชิชบับสำหรับตูเมียนกายวิจาในสัตว์โลกเชื่อปีเซคือปีโคสัมเนยนังอุปาสอุปาสิกาព្រះវិន័យដែលជាច្បាប់សម្រាប់អប់រំទូលមានព្រៀនប្រដៅនៅកាយវាចាគឺមានចំនួនច្រើនដែលគិតទៅគឺថាមាន 21,000 ព្រះធម្មខណ្ឌបើគិតជាគម្ពីរមាន5គម្ពីរដូចបុរាណាចារ្យលោកពោលថាអាបាមេចុបាអានឹងអាតិកម្មហើយបន្តមកទៀតបាចិត្តយៈចឹងមកវិញ្ញោមញាតពុទ្ធបរិស័ទវិន័យសម្រាប់អប់រំកាយវិចារចិត្តដែលមានទាំង5កម្ពីនោះបែងចែកមកជា2ផ្នែកមួយផ្នែកខាងអ្នកបួសមួយផ្នែកខាងអ្នកអត់បួសផ្នែកខាងអ្នកបួសគេឲ្យឈ្មោះហៅថាអាណាទិរិយវិន័យមានភិក្ខុសាមណេរជាដើមហើយផ្នែកខាងអ្នកដែលអត់បួសគេហៅថាអតិរិយវិន័យគឺវិន័យសម្រាប់អ្នកគ្រប់គ្រងផ្ទះគឺមានពុទ្ធបរិស័ទដែលជាអ្នកគោរពប្រតិបត្តិរសាសិល5ចាំសិល8និងកម្មបទ10ព្រមទាំងមិនប្រព្រឹត្តនៅអបាយមុខលបែងចំនួនជួញប្រែខុសជាដើមឋិតនៅក្នុងវិន័យគឺគ្រឿងរសាកាយវាចាហើយលើសពីនឹងទៅទៀតគម្ពីអតិកម្មបាចិត្តយៈចលវៈមហាវៈនិងបរិវារៈសរុបទៅ5គម្ពីបើគិតជាធម្មខណ្ឌគឺថា 21,000 ព្រះធម្មខណ្ឌបើគិតជាវិន័យដែលគេបោះពុំរួចប្រាច់ជាសិទ្ធិនោះគឺមាន13ក្បាលប្រគុណជាអង្គម្ចាស់ឆ្លើយបានប៉ុណ្ណេះឆ្លេះបានប៉ុណ្ណឹងមិនដឹងត្រូវឬខុសបើត្រូវក៏យកចុះបើខុសក៏លុបចេញឆ្លោយឡើងវិញត្រាច់លើអ្នកសួរសុំគ្រាសាធុត្រូវហើយព្រះឧបលីច្បាស់ណាស់មានខ្វះអីមិនតិចបើគិតជាកម្ពីក្នុងបច្ចុប្បន្នក្នុងបត្រៃបេដកមាន13ក្បាលពីភាគ1ដល់ភាគ13ព្រះឧបលីឥឡូវញោមម្ចាស់ផ្ដើមទៀនប្រធានម្ចាស់ផ្ដើមបុណ្យប្រពជាកម្មវិធីបុណ្យដ៏អោឡារឹកក៏ក្រឹកក៏ក្រេកនៅក្នុងឱកាសនេះណែដែលគាត់ធ្វើបុណ្យក្នុងពេលនេះកើតនឹងព្រះឧបលីតើដោយហេតុអ្វីដែរសូមវិសាជនីដែលធ្វើបុណ្យនេះកើតដោយមានហេតុបច្ច័យអ្នកខ្ចង់ផ្ដើមមកទីមួយមនុស្សនឹងមាននិស័យជឿកាន់ព្រះពុទ្ធសាសនាតាំងពីបុរាណទីពីរបានសែកគប់នៅសពបរោះក្នុងបច្ចុប្បន្នជាពិសេសបានស្ដាប់ធម៌អាយុលខ្លួនចូលជ្រើបតាមផ្លូវព្រះពុទ្ធសាសនាដើរតួនាទីជាអ្នកមានធម៌កតញ្ញូបំពេញកតបកិច្ចចំពោះមេត្តាបិតាបើគាត់នៅរស់ក៏ចិញ្ចឹមគាត់ទៅបើគាត់ស្លាប់ទៅក៏ត្រូវធ្វើបុណ្យឧទ្ទិសជូនទៅ
ี่ใบกอดก็เมียนลัดตะเพียบครบครอนเชปีเซ่เมียนลอยกะประกะดำต้นทนเทียนแต่อาจฟื้นบนบานหายตีบุญเสถียรในขนมจัดเบื่ออัดเมียนเสถียรเตตุใบเมียนประมาณก็มันอาจฟื้นบานได้ในเมียนลื้อปีนี้ติดเทียบกับปัญญายังเลือกลางจุกูทมทมแหกปัจจัยต่างอ่อนดังหายแต่นอนไม่คิดฟื้นบนกาสมจีบสาธุจีบไปព្រះអពលីបណ្ឌិតខ្ញុំកណាឆ្ងល់ចំណុច1ដែលគាត់មាននៅកតញ្ញូតាធម៌ទើបអាចធ្វើបុណ្យនេះកើតចុះពាក្យថាកតញ្ញូនឹងមាននៃសេចក្តីយ៉ាងណាព្រះអពលីសូមបកស្រាយអ្នកខ្លះថាកតញ្ញូដឹងគុណគ្រូប៉ុន្តែបើកតញ្ញូដឹងគុណគ្រូមានកតញ្ញាដឹងគុណម៉ែកតញ្ញូដឹងគុណឪតាមពិតកតញ្ញូកតាំងឧបការងជានេតីតិអ្នកដឹងនៅឧបការគុណដែលណានាធ្វើល្អទុកពីមុនសម្រាប់យើងគឺគេបានធ្វើល្អពីមុនមកហើយយើងដឹងគុណគេនោះបុគ្គលនឹងគេហៅថាកតញ្ញូណាអង្គម្ចាស់សូមជ្រាបសាធុចេះគ្រាន់តែដឹងនឹងជាការគ្រប់គ្រាន់ហើយឬក៏ត្រូវធ្វើយ៉ាងម៉េចទៀតប្រពល័យបើនិយាយពីពាក្យកតញ្ញូគ្រាន់តែដឹងវាគ្រប់គ្រាន់ណាហើយបើយើងធ្វើតទៀតគេហៅកតវេទីទៅកណាបើយើងមិនធ្វើកតវេទីទេវាកតញ្ញូវាប្រែថាប៉ុណ្ណោះវាគ្រប់ប៉ុណ្ណោះហើយសូមជ្រាបកណាហើយយើងគ្រាន់តែមានត្រឹមតែកតញ្ញូមិនទាន់គ្រប់គ្រាន់ទេញោមតើលថែមកតវេទីមួយទៀតបានត្រឹមត្រូវគ្រប់គ្រាន់ពេញជាកូននោះមានធម៌កតញ្ញូកតវេទីបើគ្រាន់តែដឹងហើយមិនធ្វើតបក៏មិនកើតអីចឹងដឹងហើយត្រូវតែធ្វើតបទៅបានព្រះឧបលីកតញ្ញូនោះតើមានប្រមាណដែរសូមវិសាជនីកតញ្ញូមានច្រើនលោកតាលោកតាពីបុរាណខ្លះថាមាន4 4ហ្នឹងមាន2ផ្លូវទៀតកតញ្ញូមួយបែបកូនដឹងគុណឪពុកម្ដាយមួយបែបទៀតសិស្សដឹងគុណគ្រូមួយបែបទៀតគឺប្រជាជនដឹងគុណឋានៈដឹកនាំមួយបែបទៀតគឺប្រជាជនហ្នឹងពុទ្ធបរិស័ទដឹងគុណប្រពុតហើយអ្នកខ្លះថាកតញ្ញូល្អមើលមិនល្អហូបល្អហូបមិនល្អមើលណានោះហើយល្អមើលផងល្អហូបផងមិនល្អមើលផងមិនល្អហូបផងសរុបទៅមាន3មាន4ទេណាកតញ្ញូជាន់កកតញ្ញូតល់ច្រកឯណានោះប៉ុន្តែខ្ញុំកណាមិនថាអញ្ចឹងទេថាកតញ្ញូមាន3គឺនិច្ចកតញ្ញូ1កាលកតញ្ញូ1បកាសនៈកតញ្ញូ1សូមជ្រាបសាធុចេះកកតញ្ញូទាំង3ហ្នឹងមានន័យខុសគ្នាយ៉ាងណានិច្ចកតញ្ញូកាលកតញ្ញូនិងបកាសនៈកតញ្ញូនិងព្រះឧបលីសូមបកស្រាយនិច្ចកតញ្ញូកូនចៅណានៅជាមួយម៉ែឪជានិច្ចពង្រើបាយទឹកព្រឹកល្ងាចទឹកក្តៅទឹកត្រជាក់គូជាបាច់អស់អញរំពេញចិត្តរាល់ថ្ងៃបានបន់ច្រើនជាងគេម៉ែជីក៏ច្រើនជាងគេត្រូវមាត់ក៏ច្រើនជាងគេហើយឲ្យតែម៉ែខំណាកូននៅចិត្តអួតតែកូននៅឆ្ងាយអា2ឆ្នាំមិនទាន់មកម្ដងនឹងអួតណាស់និច្ចកតញ្ញូអ្នកនៅពង្រើជានិច្ចជាមួយម៉ែជាមួយឪលោកថាបានបន់ច្រើនប្រគុណជាអង្គម្ចាស់បាយទឹកព្រឹកល្ងាចទឹកក្តៅទឹកត្រជាក់ដូចពីសម័យពុទ្ធកាលមានលោកបងមួយអង្គនោះទៅបួសនៅសល់ប្អូនស្រីចេះតែត្អូញប្រាប់លោកបងថាលោកបងឲ្យលោកបងឯងទៅបួសបានបនកសលហើយចំណែកខ្ញុំកណាជាប្អូនស្រីអត់មានបនគេទេមើលទៅត្រាប់ទៅលោកប្រាថ្នាប្អូនស្រីកុំគិតដូច្នោះឡើយប្អូនឯងនៅផ្ទះពង្រើព្រះគឺចិញ្ចឹមម្ដាយបាយទឹកនំចំណីរាល់ថ្ងៃប្អូនឯងបានបនខ្លាំងណាស់ប្អូនឯងពង្រើព្រះផ្ទាល់ចិញ្ចឹមម៉ែឪផ្ទាល់នេះគឺពិតជាបានបនមហាគុណដ៏ធំធេងណាស់ហើយបើសិនជាប្អូនឯងចង់បានបុណ្យឲ្យលើសនឹងថែមទៅទៀតមានអ្នកស្រុកអ្នកភូមិអ្នកផងគេធ្វើបុណ្យទៅជួយគេទៅនឹងបានបុណ្យបន្ថែមទៀតឬដូច្នោះប្អូនស្រីនោះក៏បានចិញ្ចឹមម្ដាយឪពុកប្រកបដោយធម៌កតញ្ញូលើកទុកលើកដាក់ទឹកត្រជាក់ទឹកក្តៅបច្ចុប្បន្នប្របៀកភេសជ្ជៈរាល់ថ្ងៃហើយក៏តែងតែទៅជួយខ្នះខ្នែងក្នុងកម្មវិធីបុណ្យរបស់អ្នកភូមិអ្នកស្រុក
chim nay cao khang cào lục bong nó có ban lan than nặng chỉ cù sốt nực non vót chặt chay và sóng từ bón tì nì tì nụ miên pê mùi nó trời chặt và sóng từ bón nơi trời mặt hàng từ lê dì dì có trong từ chỉ môi đá cái tới chi tục từ bạc o niên ngày nay trong từng kề đá có phần là a lay tình chầm mai cha phần rờ mai cha từ nam toàn bán lại cặp bò cặp bẹ giờ mà cặp chọc máy sập từ ruột chọc sập rút từ đòn mọt cặp phong tu kỳ chèn chào bạc niềng cho dung sọc sđai nâng mọt áo anh nhở chất trong từ bon chỉ môi kì đòi xa từ chọc chỉ bẹ chỉ môi mai còn ấy ban từ bạc à lâu nơi từ nhịn nhọc chỉ môi máy tu kỳ từ chào bạc na từ khát đau na từ từ chẹn na cặp bò lược cặp chọc cho lang kỳ từ bạc cho dung nâng mọt từ lý có lược đầy sửa phía từ lưu thả quân mặt đài à. Để khi nhóm không bầm rơ mặt đài rồi thằng ai xong mà khi nhóm nâng bàn cho lòng tự đôi xì cái đầy bà thân à. Xong tê và đà cực tự ti chui thả ra xa ca phía khi nhóm ở khi nhóm cho lòng tức tức bàn đôi xì cái đầy bà thân à. Ôm nay thoa cả tử nhu phong thua ở tê và đà nơi chung vinh nụp phá hơn nhu. Niên cho đà lời tức tức với ọt lệch xó tức đó trao mà kháng sắp tới kịp ao bên từ ruộng bẩn khi mà xua ta hạ ở chỗ tu kia chân trao hay amit con niềng mà đầu tiên đi bán niềng nông nị dây prap thác nhóm chặt chòm màu khằng tế có lược đầy buông xuống và nằm nương mọt cả lề nương tư thả ao tê và đá chui nhóm phong quần mày quần ở để nhóm không bằng rơi chui nhóm phong sắp tới nhóm đá máu với ọt lịch với ọt lông với ọt phong chẳng tư bạn thì khóc xong loàn mọt thả nọ mưu cho khuyên tế. Mình tha tình nẹ buồn tế xung bây tế nơi cực cực tiệc và đói có ai vừa bọn bàn đai. Ai tê và đà nâng thai ở xa đai. Nẹ đã miên thoa cắt tử nhu ni phá ơ đo phá ấn. Phá ấn riêng chênh tầm ná tư na mau ná tên tử lực đầy sử phía kỳ lư nâng mau cực tư ti thường ọ. Rồi hốt đo nìa tờ lây tê và bót ngon ná có xua tơ phở ấn tha bò bật bè sở mật tê tê bóng cho thoa vai bông cung ấy kê cực tư cực tì nóng cho tư cao ông nắng. Bán phở ấn than là na chê cổ rút cao khai tờ cô riêng chê bong trên trăm mai trên trăm ư chê đám thoa vai bông cung nâng nông. Nên nà miền thoa cắt tình nhú thoa vai bông cung nâng nâng nhô mòi xông bây tờ phở ấn chê sát đạch nây tê và đá con nà mạc sạc ca thoa vai bông cung bông cung miền thoa cắt tình nhú đây. Rương ấy tê và đa cực cả lại mình ở bên chẳng tê và đa tôi tác ngóm khi nha cực thay ở xa bàn chỉ niềng nâng cho lòng máu bàn đòi xóc xóc vật tập hiệp chẳng nâng khi hai thân này chạy cắt tình nhu hay mạch tư nhu bà thân dự dương thua tầm nào tư nà màu nà trong tục cái chân cháu lấy tục đo cái chân cháu lấy kịch xạ mới lấy vào mắt chứ bà thân dự trong xạ mới lược đầy buông xuông tới lứa nó nhu nhóm phần rơ mai phần rơ ưng kê đai phải chọc phần bò phải chọc bài ưng kê đai thì bà đào ôi xong được nhóm cho lòng rút đôi xin cái đây bà thân à thàn chẳng hơi lục chương tiếp mơ sân bà thân dịch tật đừng bị trơ chương dương chóp mân ấy thế bà lục tới phong phong con nhổ mới con họ tục chỉ bên con bà thôi bì bà ấy bì bà bọn dương yên toàn sân à kê bị đàm miền dây khá bà thác chung ngon lục tế sân à lưu tình nghiêng nịt thuai xin tích nghiêng nụ thuai xin tích ở ban tham xua ban xâm rạch thuai con lươn mà lấy hồi ai nhà lâu nịt thua bon thua thua rồi hốt đó lên hiện ai nẹ chất kháng đăng hay nẹ lan lùi tới chỗ bon hiện prap ở đây đăng hay prap thật tự xa en on tự lên một viên tam phật tự lùi chỗ bon ca lô quạt này nó sao bro nẹ sau khi đi con đã khơi thua bon đã khơi bon chui vậy sao thua lăng hăn ơi đó là bề triệt là tại mà nè anh ok anh kim bán miền từ lùi thưa mà ok đăng ấy lư lục tê thập bốn người ban đưa nè anh thưa mà còn nói mấy câu mình lươn sao ấy chừng ngon mà xua lục à tham à còn là prap thành che nhiều mới tật kỳ bị đảo bị chết bình biến cái chạm tầm mập tớ bình tầm ông ấy tật dương nơi bàn cả lá biên phong đang chạm bị bay pháo toàn bình phong bà chẳng mau bị tật kỳ bị chết bình biến giang nam ấy mau bị bồn kỳ bị chà mà sạp thì thèm thành tích cục tầm mọi người dương bồn này tí của dân thua bạc của chả hẳn đài nên lớp tì mũi kì hào thần nè chì cắt tì nhu bà con mà dạng tì bí ca là cắt tì nhu miền này tha con cháu đến nơi chàng ai mà đoàn mà cá bồ rám kì bồ tha hai món và xôn tà rật đâu à thầm à lưu tư kiên dây thật khai món xôn là đâu khai món xôn là đâu à thầm à xua kì khai xây món nó khai xôn là đâu nó bán kì vẹt nhé tha hai món tắc hay và xôn tà rật đâu
miền này tha tha hệ mặn tạ ra đấy cầm hạ ra đấy và săn tạ ra đấy ở bàn chạy mà ở khay tam sân than đây Campuchia pi hệ mặn nâng và săn tạ ra đấy ở đây pleang nâng ở đây ọt pleang anh dây tam cam vị thi bon sa sơn ác khai chỗ năm nâng khai chụp bàn à pi nâng có mỏi khan mẹ nâng côn khang trên cái pel pi nâng tầm mỏng khơi côn kê nẹt chết khan kê mau prung biết anh lư tầm mô tô chụp một tia chết tạ đỏ co mưa thầy lô côn mau vậy cha ai bữa con mình mau thích bắn môi mình khởi bắn pì bắn pì mình khởi ngày chôm khởi cái thân á ai bữa cái thân mình biết ông ấy uất miền này châu chín năm mẹ ai bữa châu chín năm mình mau thích vô hai đôi chân này con trai nơi chết nơi ngái mày ơi nực chân kế pì châu chín năm pì chôm bắn chơi pì xé tình xong thì ra ai vô tự chun quạt tới quạt nâng ao po ao chế cát miền cố cát sợi xua sợi bạn cái hàng thật ca là cát tình yêu nâng cát tình yêu mà đong mà ca cầm ao play nâng ca là cát tình yêu ai bậc ca sinh nặng cát tình yêu nòng bong ốm đặt micro bậc ca hà cha nó hai tịch tì o hai tăng vị tê và đa tu tê và đa thông tê và đa cầm mông tê và đa cầm lọc đam cọ chong cọ tăng vị tê và đa than xua kia than prum cả hai mê chân na có hai màu ở đây đang bay chui đang chui lư côn trái cái miền thoa cát tình yêu cái sông khà ma tu mày ở kia cái thưa bon chim rèn bị chôn cái thưa bon cát tình yêu sông tu bị pro cầm áo cho cam cho pia về ria tăng bị đam mà mình đục lá cho cam cho pia bà chấn chi về mình phát rốt mình rốt luôn nơi nông sừng cúng tay từ miền bạc pia kia ai bự bạc pia kia chân háo dương nẹt can sa sơn át tây kịch thà bự mày ở sma chết mà chui ca nghe dương dương ọt bà pê cặp phần là bự quạt cặp phong là chạc chì ria háo cua tình chăm quạt bài thì chia đặt chạy ở quạt mưa tiết bờ quạt tiết anh đang chụp bẹ pì ai chụp bẹ anh chăm khuôn dương môi nâng liêng sọc bẹt giang cụ chụp bạch tăng bị bọc khả ai ao anh chăm tăng bị tâu mong toàn một song quạt phong là lâu do chạy rồi quạt liêng môi tiết ai và đồ chân này bán chế kê trấu thuốc bón sông khả mà tu mai ở đây kê hào thạp bón cạp tình yêu bón chùm ràn bà chôn sọc ấy thấp bố người nó kênh dùng thuốc bón chi vì tiên chan sọc bà đi sốt sọc ấy cao đến nó nì dùng thuốc bón chạc sọc cả đà nè nì dùng thuốc bón cạp tình yêu sọc khả tiết nông quýnh hào thạp bón chùm ràn bà chôn sọc tới cư ca sông khả mà tu mai ở cơ màu cho cam cho bia bị pro nẹt khắc cái chân ngon tha hối mày nâng ư nâng đôi tật khnề mấy cô cát bậc cát côn mọc học khnề côn bón xa tôi xa đó là côn phốn một mươi dồn ấy khắc côn bón nó chà tôi chà đó là côn phốn mấy cô ọt chà khắc côn bón ấy nó vừa bị trầm trư slow boat đó là côn phốn mấy cô cát mà đấy ấy nẹt khắc tiếp côn bón nâng trầm trư đó là côn phốn mấy tì ca tì ria tay chưa vì coi chưa đó bậc bậc tu mày bậc tu ư mấy cô mày ư bậc cát côn mọc ạ vừa thì thò mà đấy tha con bà tu quạt nâng cam pia bì môn máu nó nhu chuôn cá anh bì môn máu mai ư nì dây sẽ đầy chê tha anh thua lọc bình bình chất thương một cái nhớ đã mai đã ư nụ sạch đâm bụi một cái nhớ tục bà rai đó là cát lan mất một cái nhớ đồ mong nhu mai xuông xuông một đôi ở đây sẽ bỏ pro sau đôi sẽ bỏ khả nào năng chăng mà lo hơi rô tù tiền miền bán khi mình khoa lấy tích cực tài phương cài xung phó thì mà ngày tình cực xe mơ là ná phân lực tập hồ thầm mây cài xung phó về tạc kì hồi đó ta cài khoa bốn người chuông cáo xô mục tư nơi co khám anh cài tình này khoa tình nó cài tình nó khoa tình này chẳng hạp lương camera nó khơi tầm mục xôi sóc bạc co mương trong khơi làng thầy mà đó chẳng bán cái tham mà nụ dưỡng to tầm miền bọn chuối đó tầm nẹ miền bọn chuối kia xa ác nhu mấy toàn tầng trăng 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 mà sáng phong mưa tớ xa ác lắm đó tầm đạc trăng đạc mà sáng lăng mà cầm rạch tiền anh nâng mau bị ấy thạc kê bị môn mau kì thơ lo bà nhâm mà nhẹp đạc mày ư phần rơ mày ư đòi sọc bó bán cái cao ạc mau sọc ấy nẹ khá thơ lo chê mai thơ mốt cơ vết cơ vọc đạc mày anh nâng hói để cao ạc mau chơi nằm mọt việc nó nè tình dây thì mới kia vô lưu cái tia tì cái phliêng đó mất ai chống đưa chống đưa nhóm mến tư nè chống mất vịt mọt đá anh mọt nhóm viên chăng tăng với đám ta à anh ọt đẳng lên tì cái phliêng bạc chôn cao tư đào tư cao lạc mốc nét viên nè nhóm anh đang mọc bị ấy xâm lọc mai xâm lọc ấu nó nét viên đâm phút nét viên đào tư lách mơ tư thấp bồ đào tư chướng mơ tư cả bánh món ngọt tia đồ đam trốt từng ngọt với đam mật tê coi tóc chỉ môi kế khơi sầm lắng mi thế đó là xí cái tiêu phải là na tay chong viết thả mau bị cam pia ai lọt sầm lọt sầm lăng mai ô bời chẳng khoan đã cam pia sầm lọt sầm lăng mai nó bị bạc chẳng hơi cho tầm rom vô côn vô chai pro mai pro ơi đôi phụ mà cha on đi nơi bị mấy nằng mai ngụt tật oi còn mà đòn mà nè còn mà ngày ở ngày nào bà như liên nhật liên sập bạc già mỗi mẹ đó ơi cái lại nạc là thật tận nát có cái đó thì khơi nó thì squat đó mà luôn đó ở
ចុំមកទឹកប្រមាណដងចុំមកខែប្រមាណដងតម្រាំយើងចេះងត់ទឹកខ្លួនឯងតាម៉ែម៉ែឲ្យងត់ទឹកឲ្យយើងប្រមាណដងម្នាក់ថារាប់ផ្លិចឧបមាថា 10,000 ដងឬក៏ថា 5,000 ដងហើយចុះយើងងត់ទឹកឲ្យម៉ែបាន 5,000 ដងហើយនៅតយូតយូបានស្មាដូច្នេះគ្រាន់តែទឹកមួយមុខចាញ់បាត់ហើយបានជាវាមានបនកូនចៅត្រូវទៅសុំខមាទោសរឿងជាពាក់ម៉ែជាពាក់ឪដែលព្រើម៉ែព្រើឪនឹងនាំឲ្យយើងកើតទៅជាខ្ញុំពង្រើគេជាគោជាកបីជាតម្រៃជាសេះគេព្រើអោហាទេគេព្រើដឹកធ្ងន់ធ្ងន់ឬក៏កើតជាខ្ញុំពង្រើគេរាប់លានសែនឆ្នាំបានជាកូនអ្នកមានធម៌កតញ្ញូនឹងលមមគិតគូហើយណាណាដែលមានម៉ែឪនៅរស់គួរទៅរើសពេលវេលាធ្វើបុណ្យកតញ្ញូសុំខមាទោសគាត់អីហើយទៅកុំឲ្យជាប់កម្មពៀហើយបើសិនជាគាត់ស្លាប់បាត់បង់ជីវិតទៅក៏នាំគ្នាធ្វើបុណ្យឧទ្ទិសជូនដូច្នេះអញ្ចឹងទៅការដែលធ្វើបុណ្យដាក់មេក្រូបកោកប្រកាសឲ្យទទួលស្គាល់គុណម៉ែគុណឪនេះហើយគេហៅថាបកាសនៈកតញ្ញូអញ្ចឹងគេប្រកាសថាម៉ែឪពិតជាមានគុណម៉ែឪពិតជាព្រះកូនចៅលះបង់ដើម្បីម៉ែឪសរុបសេចក្តីកតញ្ញូមាន3និច្ចកតញ្ញូកាលកតញ្ញូបកាសនៈកតញ្ញូបោស្រាយរួចប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងពេញប្រតិយឬអត់បើពេញក៏យកចោះប៉ុន្តែបើខុសឆ្លើយខ្លួនព្រះអង្គសូមជ្រាបសាធុវិញ្ញាញោមវិញមែនតែនត្មងនេះបានអង្គសានពិរេតមែនល្បីដូចដែលញាតញោមធ្លាប់ស្គាល់ឥឡូវបានដឹងណាកូនប្រុសស្រីបើដឹងហើយត្រូវរកការរកពេលវេលាដើម្បីបំពេញសេចក្តីល្អជូនលោកឪពុកអ្នកម្ដាយដែលធ្លាប់ពីមុនមកខលខូចសាច់ទុកបាបប្រមិតមិនសូវជាដឹងខុសដឹងត្រូវឥឡូវកែខ្លួនមិនទាន់ហួសពេលទេឥឡូវក្នុងទីនេះអនុថែព្រះឧបលីញោមម្ចាស់ផ្ដើមទានប្រធានម្ចាស់ផ្ដើមបនរួមទាំងកូនចៅទាំងអស់បានប្ររពកម្មវិធីខួបគម្រប់100ថ្ងៃនិង3ឆ្នាំម្ដងឥឡូវខ្ញុំកណាសូមលើកយក100ថ្ងៃមកសួរឧបលីបន្តិចទៀតទៅចុះព្រោះឧបលីនឹងអធិប្បាយបកស្រាយមកពីរស់ក្បោះក្បាយក្នុងពេលនេះប្រគេនពរឲ្យព្រះឧបលីនោះពុះរហូតកុំឲ្យសឹកបាននៅសោះរាល់ជាតិព្រះឧបលីបុណ្យ100ថ្ងៃដែលញោមម្ចាស់ទានសម័យបុណ្យបានធ្វើនេះតើកើតតាំងពីពេលណាព្រះឧបលីសូមបកស្រាយកើតតាំងពីព្រឹកមិញមកម្ល៉េះសូមជ្រាបត្រូវទេត្រូវទេចង់ដឹងប្រវត្តិដើមតងនេះហេតុអីបានជាមានបុណ្យ100ថ្ងៃហ្នឹងហើយបុណ្យ100ថ្ងៃហ្នឹងវាមានតំណើររឿងយ៉ាងណាខ្លះដែរបានជាញោមម្ចាស់ទានសម័យបុណ្យធ្វើព្រះឧបលីសូមបកស្រាយឧថាបុណ្យនេះបើថាបុណ្យនេះកាលពីពេលណាមកមើលក្នុងប្រូក្រាមហ្នឹងគេរៀបកម្មវិធីនៅហ្នឹងពេលណាធ្វើម៉េចពេលណាធ្វើម៉េចអោប្រគុណជាអង្គម្ចាស់ព្រះមហាកស្សបៈប្រគេនពរប្រតិល្អណាស់សិតតែឲ្យពរគេបួសរហូតកុំឲ្យសាក់ហើយគ្រូអាត្មាផ្ដាំថាយើងមកពីឆ្ងាយបានអីត្រូវចេះចែកគ្នាកុំឲ្យគេថាទៅនៅផ្ទះម្ដាយទីទីទៅព្រៃម្ដាយតែមួយណាអញ្ចឹងហើយពាក្យហ្នឹងដាស់តឿនឲ្យយើងបានអីត្រូវចេះចែករំលែកគ្នាកម្អោគិរិគុណថាចូលព្រៃសត្វសាហាវរកអំពីលគ្នាមកជុំដល់លបានស្គរទឹកខ្មុំពួនក្នុងកតឆាន់មកអងឯងក៏មិនកើតអញ្ចឹងយើងមកពីឆ្ងាយដែរបើយកពោល្អនឹងតែម្នាក់ឯងដែលអាត្មានឹងលោពេកប្រសំក្នុងផ្ទះនេះច្រើនអងដែរយកអីតែឯងនោះបើអញ្ចឹងពោនេះល្អណាស់ទៅដើរមើលទិញតាមផ្សារចាស់ផ្សារថ្មីអូអាស័យអូឡាំពិកតិចទាំងផ្សារអេនអនក៏គ្មានគេលក់ដែរបដូច្នេះហើយយកតែឯងមិនកើតទេសូមប្រគេនប្រគុណម្ចាស់គ្រប់ព្រះអង្គជាពិសេសសូមឲ្យពរនេះឲ្យទេវតាទោសបរមីបារមីលោកយាយដូនពេញព្រះអង្គដងកៅជំទាវតៃលោកយាយម៉ៅលោកតាបច្ចៅភ្នំផ្ដាល់ពេជ្រនិលពពកបលពពាលខែបារមីវត្ថុស័ក្តិសិទ្ធគ្រប់ទីកន្លែងទាំងអស់ជួយថែអាសាការពារប្រគុណម្ចាស់ព្រះអង្គលោកគ្រូខាត់សុគឿននេះឲ្យបួសរហូតរាល់ជាតិកំហើយជាតិណាសក្បាននៃសោះដោយសេចក្តីប្រាថ្នាសាធុទៅលោកសាធុណាអញ្ចឹងបាទមើលមើលបារមីនៅវិញរបស់អូលីនេះចង់ស្ដាយមែនទេអេអរគុណណាស់ញោមញាតិពុទ្ធបរិស័ទបន100ថ្ងៃប្រគុណម្ចាស់សួរថាបុណ្យ100ថ្ងៃមានប្រវត្តិមានប្រភពមកពីណាពាក្យថាបុណ្យ100ថ្ងៃ
មានន័យថាណានាស្លាប់ម្នាក់ហើយគិតពីថ្ងៃស្លាប់មកមកទល់នឹងថ្ងៃនេះគឺ100ថ្ងៃឬក៏99បើប្រដៃជាប្រគុណមិនយល់ទេខ្ញុំគណៈឧទាហរណ៍ថាប្រគុណម្ចាស់ហ្នឹងសគត់ហើយរាប់ពីថ្ងៃសគត់មកមកទល់នឹងថ្ងៃហ្នឹងបាន99ថ្ងៃហើយស្អែក100ឲ្យគេធ្វើបុណ្យអាបុណ្យហ្នឹងហើយគេហៅថាបុណ្យ100ថ្ងៃមិនជ្រាបទេសូមជ្រាបជ្រាបហើយតើវាញោមអើយលេងឧបមាកសបៈតងងយោអឺគឺក្បាលភ្នាក់ដូចខ្មោចលងអញ្ចឹងយោមិនអីទេឧបមាអញ្ចឹងក៏អញ្ចឹងទៅចុះប៉ិនតែចង់ដឹងឥឡូវយើងគិតថាចាប់ពីថ្ងៃអនិច្ចធម៌រហូតមកដល់ពេលនេះ100ថ្ងៃឥឡូវគ្រប់100ហើយញោមម្ចាស់ទៀតធ្វើហើយអញ្ចឹងចង់ដឹងប្រវត្តិ100ថ្ងៃហ្នឹងហេតុអីបានជាមានកម្មវិធីបុណ្យ100ថ្ងៃហ្នឹងព្រះឧបលីសោវិសាជនីកណ្ណាអរគុណណាស់មនុស្សដែលស្លាប់ទៅហើយមនុស្សនៅលើលោកយើងនេះមានពិធីធ្វើបុណ្យនឹងខុសខុសគ្នាដែលគេហៅថាវប្បធម៌ជាតិពន្ធុវិជ្ជាជំនឿសាសនារបស់ជាតិសាសន៍នីមួយនីមួយនឹងគេមានជំនឿខុសខុសគ្នាប្រគុណម្ចាស់បើយើងនិយាយដល់ពាក្យនេះសូមជម្រាបថាមនុស្សសពថ្ងៃសម័យឥឡូវក្មេងខ្លះគេក៏ស្ដាប់ធម៌យល់ក្មេងខ្លះក៏គេមិនជឿដែរស្ដាប់តែមិនយល់គេស្ដីឲ្យលោកថាអញមិនជឿប៉ុន្តែឥឡូវយើងគិតក៏គិតដល់ក៏ដោយគិតមិនដល់ក៏ដោយយើងត្រូវចាត់ទុកថាជីវិតពធប្រពៃណីយើងជឿក៏ដោយមិនជឿក៏ដោយក៏ត្រូវតែនាំគ្នាកម្មសិនដែរព្រោះជីវិតពធប្រពៃណីបុរាណគេថាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាយជាតិកានស្កានបើចង់ឲ្យជាតិខ្មែរយើងមានជីវិតរស់នៅលើពិភពលោកជាមួយគេតទៅទៀតថែរក្សាវប្បធម៌យើងបានគេស្គាល់ថាខ្មែរនៅរស់ហើយបើយើងលះបង់បំបត្តិវប្បធម៌ឯងចោលឃើញតែមនុស្សឲ្យជាងោមដឹងជំនឿអីទេយើងទៅមើលប្រទេសគេជឿលឿនរីកចម្រើនប៉ុណ្ណាក៏ដោយគេមិនដែលលះបង់វប្បធម៌គេចោលដែរហើយយើងវិទ្យាសាស្ត្រក៏មិនទាន់រីកចម្រើនជឿលឿនជាងគេដែរបើដូច្នេះថែរក្សាវប្បធម៌យើងទាំងអស់គ្នាកុំឲ្យខ្ចាត់បាត់ខ្ចាយឆ្ងាយទៅព្រះគុណណៃបើនិយាយពីវប្បធម៌មនុស្សនៅលើលោកក្រោយពីមានមនុស្សស្លាប់ទៅគេនាំគ្នាធ្វើតាមជំនឿគេជំនឿជាតិខ្លះម៉ែគេស្លាប់ទៅគេសែងយកទៅដាក់ក្រោមដើមឈើរួចគេរំជុំវិញគេថាតើតើធ្វើអញ្ចឹងបានជូនដំណើរម៉ែឪគេបានទៅឋានសួគ៌ជំនឿជាតិខ្លះទៀតបើម៉ែឪគេស្លាប់ទៅគេសែងយកទៅដាក់ចោលក្នុងព្រៃគេថាតើដាក់ចោលអញ្ចឹងបានជូនដំណើរគាត់ដោយប្រប្រីអ្នកខ្លះទៀតទៅគេយកទៅដាក់ចោលកន្លែងនេះកន្លែងនោះដូចជានៅប្រទេសអេស្គីមូគេនិយមថាបើម៉ែឪគេស្លាប់ទៅគេសែងយកទៅដាក់លើភ្នំតកោឲ្យតែគាត់ដេកលើតកោទៅគាត់បានត្រជាក់ត្រជុំហើយអញ្ចឹងទៅចំណែកនៅទី B ភាគខាងជើងវិញគេយកទៅឲ្យថ្មាតស៊ីគេថាបើម៉ែឪគេស្លាប់ទៅគេយកទៅឲ្យថ្មាតស៊ីបើថ្មាតនឹងស៊ីឈ្មោះថាម៉ែគេបានឋានសួគ៌ម្ល៉ោះហើយគេដឹកជូនមួយថ្ងៃមួយថ្ងៃហ្នឹងគេយកទៅសាកសពទៅឲ្យថ្មាតស៊ីរឿងហ្នឹងនៅមានទល់សពថ្ងៃណាញោមគេដឹកយកទៅតលះឲ្យថ្មាតស៊ីអាចារ្យភ្លុកគេគេហៅដុំដេហ្នឹងអង្គុយកាប់សាកសពហ្នឹងឲ្យថ្មាតហ្នឹងស៊ីហើយដល់តែថ្មាតស៊ីម៉ែឲ្យគេគេអរណាស់ស៊ីរួចទៅគេរត់ទៅមើលលាកបាលថ្មាតចុះរុនប៉ប៉ណ្ណាអាចារ្យទាយថាប្រហែលថ្ងៃទៀតគាត់ចាប់ជាតិវិញជនជាតិមួយចំនួនគេជំនឿជឿយកទៅចោលក្នុងព្រៃស្មោសានអញ្ចឹងទៅឲ្យសត្វស៊ីជនជាតិមួយចំនួនទៀតគេថាអត់ទេយកទៅបដែតទឹកដូចជានៅក្នុងប្រទេសឥណ្ឌាជនជាតិកាន់ព្រំមាញ់សាសនាដែលនៅក្នុងជាពិសេសគឺទីក្រុងពរានសីមានសន្តាគារច្រើនធំធំនៅតាមទីក្រុងហ្នឹងមានទីប្រជាច្រើនជិត100ទីប្រជាណោះហើយមានសន្តាគារច្រើនគេហៅថាសន្តាគារចាំស្លាប់អ្នកណាមានមានបន្តិចទៅគេទៅកក់បន្ទប់នឹងទុកឲ្យម៉ែឪគេទាំងហើមបន្តិចសម្រាមក្នុងបន្ទប់នឹងទៅសំណប់គាត់ស្លាប់ទៅវាជិតផ្លូវទៅឋានសួគ៌ដុតរូលបន្តិចទួចតលាក់ទឹកប្រងទៅទៅហើយទៅឋានសួគ៌ហើយតាមការសន្និដ្ឋានឆ្អឹងមនុស្សនៅបាតទលេហ្នឹងប្រហែលជាលើស2ម៉ែត្រទៅកម្រាស់នោះហើយគេមានជំនឿជឿអញ្ចឹងគេថាដាក់ទឹកហ្នឹងទៅទៅឋានសួគ៌អ្នកនៅឆ្ងាយឆ្ងាយសពថ្ងៃហ្នឹងគេចងដាក់លើដបូលឡានញោមគេរុំកណាត់ក្រហមចងដាក់លើដបូលឡានហើយបើដឹកយកមកដល់ស្រាយតលាក់ឲ្យអាចារ្យភ្លុកដុតរូលតលាក់ទៅទៅឋានសួគ៌ជូនដំណើរម៉ែគេអ្នកខ្លះទៅនៅចិត្តនឹងគ្នាគ្មានលទ្ធភាពទឹកដេកនឹងមាត់ស្ទឹងនឹងរដូប្រណែលរងចាំឲ្យស្លាប់ហើយវាសនុកចិត្តផ្លូវទៅឋានសួគ៌អាត្មាដែលទៅម៉ោង3ម៉ោង4ចិត្តភ្លឺដាក់បីបីទាំងជន់មនុស្សគេដេករងចាំស្លាប់ញោមហើយវាចិត្តផ្លូវទៅឋានសួគ៌
អ្នកភូមិអ្នកស្រុកនៅក្បែរមាត់ទលេហ្នឹងនៅពេលដែលមានមនុស្សណាម្នាក់ស្លាប់គេហែយកមកបូជាតលាក់ទលេហ្នឹងយកគេស្ក្រៃជួយយកគុសឲ្យទៅហឹងពេញផ្លូវអាចារ្យអ្នកពីមុខអ្នកស្រែកមួយហើយអ្នកសែងទាំងអស់អ្នកហែខ្មោចទាំងអស់ស្រែកឲ្យទៅហឹងហើយបើយើងទៅប្រទេសឥណ្ឌាយើងទៅចាប់អារម្មណ៍សិក្សាមើលអញ្ចឹងល្អមើលតែខ្លាចគេស្រែកអ្នកមុខគេថារាមនាមសច្ចហេអ្នកសែងគេស្រែកថាហេរាមនាមសច្ចហេហេឯតើសួរគេទេគេថាម៉េចគេថាឈ្មោះអ្នកស្លាប់នឹងបានទៅឋានសួគ៌ពិតមែនទេពិតមែនអាសច្ចៈនោះពិតសច្ចហេពិតមែនទេពិតមែនហេអញ្ចឹងមកហើយផ្សែងយកទៅដល់មាត់ទលេហ្នឹងឲ្យអាចារ្យភ្លុកដុតរោលទលាក់ទៅគេថាទៅឋានសួគ៌ទៅអ្នកខ្លះក៏គេយកទៅកប់បញ្ចុះក្នុងដីដូចជាក្រិចរ៉ូមអ៊ីតាលីជាដើមមានម៉ាំមីមានដុលម៉ង់មានម៉ង់ហៀមានអីពិធីកប់គេហើយចំណែកចិនបុរាណគេថាកប់ទៅឲ្យទាន់ព្រះសេអាមេត្រីយកលំនាំតាមប្រកាសសបៈប្រកាសសបៈណាបើលោកនិពានទៅហ្នឹងលោកនៅនិពាននៅក្នុងភ្នំកកកដាក់តរីឬកកកដាក់បាទហ្នឹងភ្នំគៀបលោកទុកនៅក្នុងនោះសន្ធប់លោកទុកគេនឹងបូជាលោកជំនាន់ព្រះកាសជំនាន់ព្រះសេអាមេត្រីម្ល៉េះហើយគេជំនឿថាកប់សពហ្នឹងឲ្យទាន់ព្រះសេអាមេត្រីប៉ុន្តែព្រះសេអាមេត្រីផ្ដាំតាមឧបពុទ្ធថែមកថាមិនមែនចង់ទេគឺឲ្យខំស្ដាប់លោកទេសនាវិញសិក្សាពីរឿងការសាងបារមីនៃប្រពុតវិញបានតន់នេះចេះហើយអ្នកខ្លះទៀតទៅក៏គេមានជំនឿទៅលើបូជាដោយព្រះអាទិយរួចគេក៏បានទុកធៀបនឹងគោរពបូជាសរុបលទ្ធផលក្រោយពីមានមនុស្សណាម្នាក់ស្លាប់ទៅយ៉ាងហោចណាស់យើងឃើញកម្មវិធីធំធំ3ទី1ជាបណកិច្ចទី2គឺមរណៈសង្គ្រោះទី3ទេខនានុពទានទី1ជាបណកិច្ចគឺកិច្ចបូជារៀបចំទុកដាក់សាកសពដោយ4ប្រភេទដូចលើកឡើងបាញ់មិញគឺយកទៅបោះចោលក្នុងព្រៃកប់ទុកក្នុងដីបដែតក្នុងទឹកនិងបូជាដោយភ្លើងអាយចំណែកបុណ្យទី2គេហៅថាមរណៈសង្គ្រោះគឺគេសង្គ្រោះដល់អ្នកស្លាប់សង្គ្រោះដល់ក្រុមគ្រួសារអ្នកស្លាប់នេះគ្នាវាមានទុកហើយបើយើងមិនមកជួយទុកឡើង2ទុកមួយព្រោះម៉ែឪស្លាប់ទុកមួយព្រោះអ្នកភូមិផងហ្នឹងគេមិនអើឈ្ងោកបាទអញ្ចឹងគេឲ្យយើងមកជួយសង្គ្រោះគ្នាព្រះអង្គឲ្យសង្គ្រោះដោយធម៌4ទៀនអ្នកពយៈវច្ចៈសមានតតាអធិចរិយាទៀនអ្នកមកចូលចាប់មគ្គផលលុយកាក់អង្គជាព្រៃខ្លះពយៈវច្ចៈមកជួយសោធោសោតអាពូលពាកដឹកនាំអប់រំអោសទាញឬក៏ចេះស្មោតចេះសោតអីចឹងទៅព្រោះគ្នាមានទុកឲ្យវិលវល់ឯទី3នោះគេហៅថាសមានតតាធ្វើទម្លាក់ខ្លួនឲ្យស្មើកុំឲ្យប្រកាន់ថាអញឋានៈខ្ពស់ជាងអញមានជាងអញធំជាងអីអត់ទេជីវិតមួយដូចគ្នាស្លាប់ម្ដងម្នាក់ទេថ្ងៃនេះគេថ្ងៃក្រោយយើងដូចតែគ្នាទេខ្ញុំកណាមមិនភ័យទេមិនមែនបំភ័យញោមញាតទេឧបមាថា100ឆ្នាំទៀតបើមានគេធ្វើបន់នៅកន្លែងហ្នឹងមុខលោកទេក៏មិនមែនចឹងដែរហើយមុខអ្នកស្ដាប់ធម៌ក៏មិនមែនចឹងដែរមនុស្សទាំងអស់នឹងដូរផ្លាស់ទាំងអស់100ឆ្នាំទៀតបើមានគេធ្វើបន់នៅតែហ្នឹងមនុស្សមកប៉ុណ្ណឹងអត់មានទេដូរអ្នកថ្មីទាំងអស់ញោមញិតទៅឯណាហើយអាត្មាទៅឯណាប្រគុណម្ចាស់អង្គនេះទៅឯណាមានទៅណាស្នោដីនឹងឯងគិតមិនផុតពីសគុតគិតមិនផុតពីស្លាប់ប្រគុណម្ចាស់ក៏សគុតញោមញិតក៏ស្លាប់អត់តាអាត្មាមួយដែលអត់ស្លាប់ស្លាប់ធ្វើអីបើគេដាំគ្នាស្លាប់លន់ហើយយើងប្រជែងគេធ្វើអីប៉ុន្តែទោះបីយើងមិនចង់ក៏គិតមិនរួចដែរហើយបើយើងគិតមិនរួចទេទុកឲ្យវាទៅតាមដំណើរទៅកុំទៅប្រដាមអង្គនេះលោកចាស់ជាងយើងទុកឲ្យលោកទៅតាមស្រួលដូច្នេះហើយញោមញាតពុទ្ធបរិស័ទមនុស្សយើងគិតមិនផុតពីស្លាប់បានព្រះអង្គឲ្យយើងថាជួយសង្គ្រោះគ្នាទៅអាតលាក់ជីវិតតលាក់មានអ្នកកុំឲ្យថាប្រកាន់យើងធំហោបានធំមួយទៀតគេហៅថាអត្តចរិយាចេះអីជួយនឹងទៅកុំចាំបាច់ទៅគេជួលអីនេះហៅថាមរណៈសង្គ្រោះឯបុណ្យទី3គេហៅថាបុណ្យតក្កិណានុពទានគឺការឧទ្ទិសនៅបុណ្យកុសលជាស្បៀងជាដើមទុនទៅឲ្យអ្នកស្លាប់សូមបញ្ជាក់ដោយខ្លីថាអ្នកស្លាប់ទៅអត់មានយកអីទៅបានទេដូចរោងបុណ្យខ្មោចរោងបុណ្យសពគេដាក់កណាត់សនឹងខ្មៅគេញោមចំណាំមើលនៅពេញយើងឲ្យតែមានអ្នកស្លាប់រោងបុណ្យកលែកទៅសំណុកចំណាំមកឃើញតែសហើយខ្មៅខ្មៅហើយសនឹងឯងអ្នកមកបើធ្លាក់ពាក់សទៅគេកັບកណាត់ខ្មៅបើធ្លាក់ពាក់ខ្មៅកັບកណាត់សបើជើងទៅសរួងនឹងគេដាក់កណាត់សគឺរុំកណាត់ខ្មៅក្នុងបនសពហើយមិនបានគេដាក់អញ្ចឹងគេថាខ្មៅនោះផេះអាខ្មៅនោះខ្ជុំអាសនោះផេះធေါ်3ជាប់ខ្លួនធေါ်4ជាប់សាច់ធေါ်1កាត់ផ្ដាច់នៅសល់ធေါ်2 3ជាប់ខ្លួនអនិច្ចំទុក្ខអនត្តាមិនទៀងទាត់មិនឋិតថេរមិនចេកាជារបស់យើងទាំងអស់គ្នាព្រោះធေါ်4ជាប់សាច់ដីទឹកភ្លើងខ្យល់គេដុតទីបូជាវាទៅជាដីទឹកភ្លើងខ្យល់ធေါ်1កាត់ផ្ដាច់
គឺសេចក្តីស្លាប់នៅសល់ធម៌ពីរគឺអាខ្មៅនិងអសនោះឯងខ្មៅនិងបាបសនោះបនខ្មៅនិងគុណវិបត្តិសម្រាប់គេនិយាយដើមសនោះគុណសម្បត្តិទុកគេសរសើរខ្មៅនិងអំពើអាក្រក់សនោះអំពើល្អខ្មៅនិងបាបអកុសលសនោះអំពើកុសលដូច្នេះអ្នកស្លាប់ទៅមានតែពីរប៉ុណ្ណឹងទេញោមញាតពុទ្ធបរិស័ទហើយបើដូច្នេះទ្រព្យសម្បត្តិមាសពេជ្រកែវកងអ្នកស្លាប់ទៅយកអត់បានហើយគាត់មានតផលបុណ្យដែលគាត់ធ្វើបានប្រមាណប៉ុណ្ណឹងទៅបានជាមានកម្មវិធីបុណ្យនឹងឧទ្ទិសទៅជូនគាត់ហើយផ្ញើអានឹងមានន័យថាផ្ញើសហ៊ុយឲ្យណាញោមយើងស្លាប់ទៅអត់មានយកមាសពេជ្រកែវកងទៅយើងទៅបានតែប៉ុណ្ណោះកូនចៅគេផ្ញើសហ៊ុយថែមទៅឲ្យទៀតហើយគាត់មានដើមទុនដើម្បីធ្វើដំណើរទៅកើតជាមនុស្សឬក៏កើតជាទេវតាឬក៏ចាប់ជាតិកំណើតកើតឯណាអញ្ចឹងតក្ខិណានុពទាននឹងវាប្រព្រឹត្តចេញធ្វើនៅថ្ងៃស្លាប់ក៏មានធ្វើនៅថ្ងៃ7ក៏មានធ្វើនៅថ្ងៃ49ក៏មាន100ក៏មាន1ឆ្នាំក៏មាន3ឆ្នាំក៏មានទាំងអស់គឺតក្ខិណានុពទានហើយអង្កាលពី7ថ្ងៃនោះគេថាក្រែងលោកម៉ែឪបងប្អូនកូនចៅយើងមាតាបិតាស្លាប់ទៅចិត្តគាត់មិនទាន់អត់ដាច់អឡោះអាឡ័យជាប់ជាពាក់នឹងកូនជាប់ជាពាក់នឹងចៅផ្ទះសបែងកលែងឋានពេលគាត់ស្លាប់ទៅធ្វើឲ្យអារម្មណ៍គាត់វិលវល់ជីវន់នៃចិត្តចង់ក្រោយជាប់ជាពាក់ធ្វើឲ្យគាត់បដិសន្ធិចាប់កំណើតកើតបដោះអាសន្ននៅក្នុងកំណើតសម្ភវេសីសត្វដែរនោះច្រើនមានកំណើតជាប់ជាពាក់មួយដែលមានអាយុ7ថ្ងៃកាលជានេះជានោះបដោះអាសន្ននៅលើដីនេះ7ថ្ងៃក្រោយបានតកំណើតទៅមួយជាន់ទៀតបានគេធ្វើបុណ្យអាថ្ងៃទី7នោះមកសាគេហៅថាបុណ្យ7ថ្ងៃអញ្ចឹងទៅដល់តែ100ថ្ងៃហេតុអីបានជាមានធ្វើបុណ្យ100ថ្ងៃខ្លះ49 47ឯនោះអាម៉េចថា100ថ្ងៃ49ថ្ងៃ47អីអានោះមកពីចិនណែប៉ុន្តែ100ថ្ងៃនេះមានអ្នកប្រាជ្ញសិក្សាស្រាវជ្រាវមួយចំនួនថាអូចំឡងតាមបោះចិនថាសាចារ្យមួយចំនួនថាអត់ទេចិនក៏មានខ្មែរក៏មាន100ថ្ងៃចិនក៏មានខ្មែរក៏មានព្រោះប្រទេសពីរនេះកាន់សាសនាប្រពុតដូចគ្នា100ថ្ងៃចិនខុសពីខ្មែរត្រង់ថាចិនគេមិនតាមក្បួនហុងស៊ុយបើធ្វើទៅកើតលុយថ្ងៃណាគេធ្វើថ្ងៃនោះឯខ្មែរគេអត់មានមិនហុងស៊ុយអីទេរាប់ពីថ្ងៃស្លាប់ដល់100ថ្ងៃណាគេធ្វើថ្ងៃនោះណាប៉ុន្តែបើគេដូរថ្ងៃគេរើសយកសារអាទិត្យឬគេរើសយកថ្ងៃទំនេរដែលវាមិនជាន់ការងារអានឹងគេរើសអញ្ចឹងហេតុម៉េចបានជាមានបុណ្យ100ថ្ងៃថាមាននិទានក្នុងសត្រាបញ្ជាក់មកថាអញ្ចេះអ្នកស្លាប់នរណាធ្វើបុណ្យខ្លាំងបុណ្យច្រើនស្លាប់ព្រោះទៅកើតជាទេវតាឬមនុស្សផ្លែតហើយនរណាធ្វើបាបខ្លាំងស្លាប់ព្រោះទៅនរកប្រែតភ្លាមហើយចុះអ្នកបុណ្យក៏ធ្វើបាបក៏ធ្វើប្រហែលគ្នានោះឲ្យទៅឯណាបុណ្យក៏ធ្វើជាបច្ចោគេក៏ជេរហើយតាមស្រួលទៅនិយាយដើមគេក៏និយាយធ្វើបាបក៏ធ្វើបុណ្យក៏ធ្វើលាយគ្នាទៅប្រហាក់ប្រហែលគ្នាចែកមិនដាច់ស្រេចស្លាប់ទៅឲ្យទៅកើតឯណាមនុស្សបែបនេះមិនតាន់ទៅកើតឯណាគេឲ្យចូលទៅកាន់សំណាក់យមរាជត្រង់នេះក៏មាននីតិនៅក្នុងទេវទូតសូត្រនៃបត្រៃបៃដោះដែរនៅពេលដែលយើងចូលទៅដល់សំណាក់យមរាជសួរផ្លែតលោកយាយមកពីណាភ្នំពេញបានធ្វើបន់ធ្វើសិលអីអត់អត់ផងថាចាំឆ្នាំក្រោយចាំចូលកាន់សិលនឹងគេឥឡូវមិនតាន់ឆ្នាំក្រោយផងស្លាប់មកបដោយទៅពិនិត្យមើលទៅអូបាបច្រើនជាងបន់ទៅដៅខាងនោះបិតានោះមកពីណាដែរភ្នំពេញហើយបានធ្វើបន់អីទេថាឆ្នាំក្រោយឡើងប្រាំងកូនគេធ្វើបន់ឲ្យឥឡូវមិនតាន់ឆ្នាំក្រោយផងស្លាប់មកទៅពិនិត្យមើលទៅអូបាបច្រើនជាងបន់មកខាងនេះអើអីចុះយាយនោះមកពីណាដែរតាថ្មីបានធ្វើសិលធ្វើទៀននេះអត់បានសមាទានសិលមលងាចយកបន្តិចដាច់វិញអស់ហើយលីងអើបើអញ្ចឹងវាគ្រាន់តែជាងអត់ដែរដូច្នេះវាមានរឿងរ៉ាវគេសួរប្រភេទអញ្ចឹងដល់តែពេលសួរហើយយើងរំនឹកបន់យើងឆ្លើយត្រូវចេញរួចមកវិញហើយបើឆ្លើយមិនត្រូវគេឃុំទុកដល់ពេលសួររួចហើយទៅយើងឆ្លើយមិនរួចយមរាជនឹងឯងជួយរំលឹកយើងហើយក៏មានបុណ្យមួយចំនួនទៅរំលឹកណាញោមទៅរំលឹកយើងទៅរំលឹកដូចជាក្នុងរឿងនិទានរបស់សុបិនកុមារនោះម្ដាយនឹងមានកូនមួយទៅបួសដល់ពេលម្ដាយនឹងចូលទៅកាន់សំណាក់យមរាជនឹងគេយកទៅបោះក្នុងដៅនរកហ្នឹងសួររកបុណ្យរកកុសលរកមិនឃើញស្រាប់តែគេយកទៅបោះក្នុងដៅនរកនឹកឃើញហាភ្លើងនេះពណ៌ដូចជាពណ៌លោកអើអញមានលោកកូនមួយទៅបួសដែរក៏ស្រែកថាលោកកូនអើយជួយញោមផងក៏ស្រាប់តែផ្កាឈូកវាផុសត្រទៅយមបាលចាប់យកមកឲ្យសួរចម្លើយម្ដងទៀតបាទដឹងថាអូនាងនេះបានអានិសង្សកូនបួសអញ្ចឹងទុកទោសល្មមល្មមអាចចេញរួចក៏ឲ្យចេញត្រឡប់មកវិញណា
niềng nắng có ban máu can sơn cầm bay hơi có ban non khnết vừa bon tiền cầm bùa lục chỉ bị khâu tất có tay thang xua từ hai miền ta môi tiếp kia tập bon đại nội ruộng đáy quạt vừa bon mà đón nhôm sạp tập quạt vừa bạc tràn đó là xua rộp bon mình khinh thì bỏ tới sạp tay chạy đón che ăn cá để quạt cầm bùa câu nước với ớt miền chỉ bỏ phà pan đôi chân lấy miền ấy để à sập bỏ chư đôi sập bỏ cái trái ba cái trái đồ tiêu vậy chóng đôi tuần lục niệm bon tới việc kia loan tập pháp pháp phải qua thì nằm thảo phải nó lục cầu này cần bấm đứng thấp thấp như chồng xe từ đó là bị quạt lạp tới loạt cầm na tới cả lại những cái do từ xua chấm nói trớ xe từ cái do từ bọc non đau nó rút áp lượng nó bị chèn luôn là quạt mặt thở nó đôi lục cầu này ô anh bạn buộc con mà đòn đá tre o rương bon nó chèn luôn bị non máu thì ta vậy miền này là phía thọ đã chỉnh hành lục của miền này đôi ta mà nẹt nó quạt nẹt phần mạnh bàn sạp hay lục mà ông đặt thằng từ bao ta nằm mà đong bơm mình bao quạt mà chiết quạt đang khơi thua bón nên từ sạp tới nửa ruộng mà ông từ bao quạt mà đong thua mấy ai quạt chiết thua bón mà đong đào từ nhiều mới xong bàn bạc chỉnh hàn bàn mà chán này thà mình nào vậy từ na từ có mau mình nào thì lớp mình xây từ lớp đa tam nhôm xong bàn bạc chỉnh hàn bàn mà đong mà thà mình nào thì từ na từ nhưng mình nào thì từ na bàn từ cho lớp mình xây từ nơi ta đa tam từ sống ta đang thật lục nít phá sát anh ở hà lĩnh mấy bánh sát mình bán bờ lục đa tam rồi là hầu bị phá là sát nắng nực cười ra bờ mình ao lục nấy lục nó một cái hát lục bắt tay rồi ao lục mà chán nó từ phật mình chỉ đẹp là tê ao nắng nó mà chán tới phần từ lục vừa chỉ đẹp là lục ra là sơn nát hơi lục chán sẽ từ bờ đó nó sầm lăng mưa lục chán chừng hàm anh ta nó có chỉ đẹp là tam cào vừa bòn bàn từ mà đón phần năng ai nhau sẽ từ thưa bà chán đó là sập tới từ căn sầm nặng dùng mệt nắng á rồi dùng mệt nắng xuôi non rồi mình khơi cái do từ bò hành đào nở ruột tới sẽ từ cái lệ mưa khơi phượng che bò đôi chỉ bò lốt còn nó khơi thà à phượng nít bò đôi chỉ bò lốt mà ông tam sầm bài anh à anh lọt đặt chừng hàng bắc kinh lốt mà cha anh đại tá nó khơi nhà bon pe nắng che như ruột mùi tì đài anh nó cái tháp bon tam rụm lực rì ai nè mà bài tiết cầu phi dung mà riêng xua non rùm lực ấy ớt khơi tới dung mà riêng của chùi rồi nâng ao thì bụi vệ thật lọc miền ta mà nè nó quạt thuộc bọn ta mà đón bọn dì bì ổ tư bọn nó cực khá nè mà ổ tư đôl phà ăn, đôl phà prum, đôl phà dung phà ba, đôl phà dung mà riêng, đôl phà chạc thà lao phà ba quạt một cây ổ tư bọn quạt ao kì ọ sạp tạc đó là bên quạt thuộc ba chả năng quạt sạp tới tự căn xâm nạc tài nâng dung mà chưa được nâng ao thành này lục ta ấy lục thưa bọn mà đong cao bị ngày phần này khai phần này chín năm phần này ha màu bị lục ta ấy nhớ từ ở khi ông đáy ban khi ông đăng nâng á ban dây prát tới ớ mền khi ông thưa bọn mền trai o nâng bọn nâng có chén ruồi bị nong mà tiệt tử này dây bị nẹt đại loài mình ruồi cho nâng mình khơi dùng mà riết xua sầm nua mũi chi sầm nua trong cào hay sầm nua nó xua đôi kia tăng o ông na có khi xua anh chăng gì na có khi xua anh chăng đây phải bơi chơi rút bàn tập lọc màu với nhau bơi chơi mình rút nâng nóng ấy à lấy ra thằng má đăng chụp lao vậy bơi gì na chọn đăng thằng má tập hay bơi mình chọn đăng thế à thằng má ọt tập tục chơi từ mình này ai dùng mà riết xua than lục gì nếu chưa mà nuốt đai khơi tê và tu đai được ọt gì na đai khơi tê và tu đây họ ọt chơi nhau rồi chứ lao thật khơi anh tê vật tút anh tê vật tút nâng miên bà man dường thà tê vật tút miên pram và khó bị tê vật tút bà ông chanh bua tê vật tút miên pram say khá tì môi con khám anh tôi con ngà tì tì mà nụ chá tì bay mà nụ chư tì buôn mà nụ sạp tì pram nẹ tô lời rồi tập bản năng chanh rồi bạc bản này dây thái cửa sửa mà lấy đi con ơi anh cho bà sân dịch nhóm gần nà anh ta nhảy rô đó đó là dùm riêng xuống sốt ở sạp mong cái vườn sửa lấy thà bị ọt rùa tê bà mình bị chà ra nà thoát nó ọt khơi nó nhớ ông phê nóng nó ọt khơi nó to là bị chà ra nà thoát bị chà ra nà thoát mấy con ngà nóng tầm nàng ôi chia tê chia cạt mà hơi chà ôi tê chà hơi bị chư ôi tê chư hơi sạp chẳng là bị chà ra nà thoát bị đánh to nè nóng chia chế bạc thoát mà chia ôi cho nẹ tu màu bị ấy nhôm nẹ tu màu bị ấy nẹ cho cục màu bị ấy màu bị thuê khóc dây ra thà màu bị lùi kê ra thà màu bị vay kê chế bạc phụng mà toàn cầm rẻ phụng này rộp rồi mê tra rộp thạc bởi vì này cầm rẻ phụng này rộp rồi mê tra bốc bởi chỗ này chứ bạp rộp con mê tra ta không tới chỗ tù hả phân là dương phụng bạc chăm á chở anh phết tam phết căn phụt tử sạc nà dương ta pram mê tra sao đại ạ pram mê tra nâng ái con dương bị chỗ tù nâng cứ sao pram nhưng chân căn là pram mê tra nâng ở chỗ ở chỗ cốc ấy ở tới chỗ này tù rồi tế
អង្គការសហប្រជាជាតិគេកលែងឃើញតំណែងល្អឥឡូវគេយកសិល5ដាក់ជាគោលច្បាប់អង្គការសហប្រជាជាតិទៅព្រោះប្រទេសណាក៏ចង់បានសុខសន្តិភាពដែររីឯ5មេត្រានេះក្តោបច្បាប់គ្រប់ប្រទេសកុំសម្លាប់ជីវិតគេកុំលួចគេកុំប្រព្រឹត្តខុសកូនប្រពន្ធគេកុំកុហកបោកប្រាស់កុំសូរាតែប៉ុណ្ណឹងគ្រប់ល្មមអស់ហើយលេងហើយអញ្ចឹងអ្នកទោសមកពីដាច់សិល5តល់ពិចារណាឃើញប៉ុណ្ណឹងឆ្លើយរួចហើយបើឆ្លើយរួចបានមកកើតជាមនុស្សទេវតាវិញប៉ុន្តែបើឆ្លើយមិនរួចទេអត់ទាន់បានមកទេគឺឃុំទុកនៅកន្លែងហ្នឹងដោយលោកទេសនាថាអត់បានទៅដើរលេងកាអូខេទៅទៀវបោឯណាទេអត់ទទួលបន់គេបានទេនៅរងនៅរងទុកលំបាកនៅកន្លែងនោះគេឃុំទុកទុកដល់ថ្ងៃណាទុកដល់ថ្ងៃទី100អាហ្នឹងតាមសត្រាទេច្បាប់របស់បុរាណាចារ្យរៀបមកថាច្បាប់នៅស្រុកគេហ្នឹងគេឃុំដល់100ថ្ងៃញោមដល់ថ្ងៃទី100យំប្របាល់គេហៅមកជំរះម្ដងទៀតយំរាជថាណែណែឯងតាំងពីស្លាប់មកមកកាន់សំណាក់យើងអស់100ថ្ងៃហើយឥឡូវថ្ងៃនេះជាថ្ងៃទី100ឥឡូវច្បាប់ស្រុកគេគេមានការយោគយល់មួយថ្ងៃហៅមកជំរះម្ដងទៀតយំប្របាល់នាំគាត់ចេញដើរទៅបើសិនជាមានបងប្អូនកូនចៅណាគេធ្វើបន់ឲ្យឲ្យគាត់ទទួលយកផលបន់នោះសោយសម្បត្តិទឹកកើតជាមនុស្សទេវតាចុះប៉ុន្តែបើគ្មានណាគេធ្វើបន់ឲ្យទេត្រូវនាំគាត់មករងទុកលំបាកនៅកន្លែងនេះតទៀតអញ្ចឹងបានយំប្របាល់គេជូនដំណើរចេញមកអាថ្ងៃទី100មកដើររកបងប្អូនកូនចៅគេលុំមានពីណាគេធ្វើបន់ឲ្យឲ្យគាត់ទទួលទៅបានដើមទុនទៅកើតជាមនុស្សទេវតាទៅហើយបើគ្មានទេនាំចូលទៅកាន់សំណាក់នងវិញដល់ថ្ងៃណាចេញទេគេទាំងចិនទាំងខ្មែរគេនាំគ្នាសិក្សាឃើញរឿងកន្លែងហ្នឹងក៏នាំគ្នាបង្កើតកម្មវិធីបុណ្យ100ថ្ងៃទៅធ្វើបុណ្យឲ្យទាន់អាថ្ងៃទី100នោះក្រែងលោកម៉ែឪយើងមិនទាន់បានទៅចាប់ជាតិកំណើតនឹងបានទទួលនៅថ្ងៃទី100ហ្នឹងរឿងរ៉ាវ100ថ្ងៃវាមានប្រភពមានប្រវត្តិមកពីវាមានរឿងអញ្ចឹងមិនមែនប្រពុតនឹងបង្កប់បញ្ជាថាណែឯងត្រូវទៅធ្វើ100ថ្ងៃត្រូវទៅធ្វើ7ថ្ងៃអត់ទេគេអ្នកសិក្សាឃើញអញ្ចឹងទៅគេក៏បង្កើតកម្មវិធីឲ្យទាន់អា100ថ្ងៃហ្នឹងប្រគល់ជាអង្គម្ចាស់ខ្ញុំកណាឆ្លើយនេះដូចជាវែងពេកហើយហើយម្យ៉ាងទៀតខ្លាចអស់សំណួរខាន់សួរប្រគុណម្ចាស់ខាងនោះមិនប៉ុណ្ណឹងតើជ្រាបទេប្រគុណម្ចាស់សូមនិមន្ត